នោះប្រធានាធិបតីហ្វីលីពីនលាលែងពីតួនាទីជារដ្ឋមន្ត្រីអប់រំអនុប្រធានាធិបតីហ្វីលីពីនអ្នកស្រីសារ៉ាឌូតាតេបានស្នើសុំលាលែងអំពីនាយករដ្ឋមន្ត្រីអប់រំនិងអនុប្រធានក្រុមនៃអង្គភាពប្រឆាំងចលនាអូទាមកាលពីថ្ងៃពុធជាសញ្ញាថ្មីចុងក្រោយដែលបង្ហាញថាសម្ព័ន្ធភាពរបស់អ្នកស្រីជាមួយប្រធានាធិបតីលោក Ferdinand Macron Jr. កំពុងជួបភាពប្រឆាំងលោក Macron បានទទួលយកសំណើរបស់អ្នកស្រី Sara Duterte ដែលត្រូវជាកូនស្រីច្បងរបស់លោក Rodrigo Duterte អតីតប្រធានាធិបតីហើយអគុណអ្នកស្រីចំពោះការបំពេញតួនាទីកន្លងមកនេះបើតាមលេខារបស់ប្រធានាធិបតីអ្នកស្រីអនុប្រធានាធិបតីមិនបានផ្ដល់ហេតុផលជំវិញការសុំលាលែងពីតួនាទីនេះទេក្នុងសេចក្តីថ្លែងការណ៍ដាច់ដោយឡែកមួយអ្នកស្រីឌូតាតេបាននិយាយថាការសុំលាលែងពីតួនាទីរបស់អ្នកស្រីមិនមែនដោយសារតែភាពទន់ខ្សោយនោះទេប៉ុន្តែដោយសារតែការព្រួយបារម្ភពិតប្រាកដចំពោះគ្រូបង្រៀននិងយុវជនហ្វីលីពីនសូមបញ្ជាក់ថាលោក Macron និងគ្រួសារឌូតាតេបានចូលរួមគ្នាជាកម្លាំងក្នុងឆ្នាំ2022ជាមួយនឹងវត្តមានអ្នកស្រី Sara Duterte កាន់តំណែងជាអនុប្រធានាធិបតីរបស់លោក Macron នៅហ្វីលីពីនប្រធានាធិបតីនិងអនុប្រធានាធិបតីត្រូវបានធ្វើការជ្រើសរើសក្នុងការបោះឆ្នោតដាច់ដោយឡែកពីគ្នានេះបើតាមការផ្សាយរបស់ Reuters កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាបព្រាកាហ្វេមានន័យថាបានកាត់បន្ថយការស្លាប់និងពិការភាពដែលបណ្ដាលមកពីជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរក្បាល